ស្រុកទឹកភ្នែកក្រោយឆក់បានបេះដូងសម្តេចតេជោខាងអ្នកធ្លាប់មានប្រវត្តិជីវភាពកំសត់អត់អបមាដារាចម្រៀងបន្លុកថ្មីដែលទៅនឹងរះលោកពេជ្ររដ្ឋាដែលឆក់បានបេះដូងប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលសម្តេចតេជោហ៊ុនសែនរហូតសម្តេចតេជោផ្ដល់ឱកាសបកស្រាយចម្រៀងមួយបទនៅចិត្តវេទិការបស់សម្តេចនៅឯកម្មវិធីនៃខេត្តពោធិ៍សាត់គឺតារាចម្រៀងដែលមានទឹកដមសម្លេងពិរោះរណ្ដំ តែឆាកជីវិតរបស់លោកគឺកំសត់អត់អបមាមុនពេលឈានជើងដើរលើវិថីសិល្បៈនេះប្រកាសណាស់បងប្អូនប្រិយមិត្តអ្នកគ្រប់គ្រងកន្លងមកបានស្គាល់តារាចម្រៀងពេជ្ររដ្ឋាតាមរយៈបទចម្រៀងដែលលោកបានខោវើនិងលោកតែងតែបង្ហើសំនៀងតាមវាស្រែចម្ការរហូតទៅទូបានការគ្រប់គ្រងពីបងប្អូនមហាជនខ្មែរគ្រប់ស្រទាប់វណ្ណៈជាពិសេសសូមបីថ្នាក់ដឹកនាំកម្ពុជាសម្តេចតេជោហ៊ុនសែនក៏បានកាត់សរសើរមិនដាច់ពីមាត់នោះឡើយអំពីទឹកដមសម្លេងរប
ដែលមានបងប្អូនមហាជនជាពិសេសលោកពិតជាអរគុណដល់សម្តេចពុកដែលបានឲ្យលោកច្រៀងជូនពុកម៉ែបងប្អូននៅកម្មវិធីបានសម្ដាប់ទស្សនា